អ៊ុយក្រែនអះអាងថាខ្លួនបានបាញ់ទម្លាក់មីស៊ីលរុស្ស៊ីចំនួន12គ្រាប់ខណៈពេលសហកម្មសន្តិភាពរបស់មេដឹកនាំអាហ្វ្រិកបានចាប់ផ្ដើមនៅទីក្រុងគៀវអ៊ុយក្រែនបានឲ្យដឹងនៅថ្ងៃសុក្រនេះថាខ្លួនបានបាញ់ទម្លាក់មីស៊ីលរុស្ស៊ីចំនួន12គ្រាប់ក្នុងនោះរួមមានទាំងមីស៊ីលឃិនចោដែលមានល្បឿនលឿនជាងសម្លេងចំនួន6គ្រាប់ពីលើទីក្រុងគៀវខណៈគណៈប្រតិភូនៃមេដឹកនាំអាហ្វ្រិកបានមកដល់អ៊ុយក
ពេលនៅថ្ងៃសុក្រទី16ខែមិថុនាឆ្នាំ2023នេះកងទ័ពអាកាសអ៊ុយក្រែនបាននិយាយថាខ្លួនបានបាញ់បំផ្លាញមីស៊ីលខិនសោចំនួន6គ្រាប់មីស៊ីលខាលេបាលចំនួន6គ្រាប់និងយន្តហោះគ្មានមនុស្សបើកឈប់យកការចំនួន2គ្រឿងផងដែរប្រធានរដ្ឋបាលយោធាទីក្រុងគៀវលោកសឺហ្គីភូបកូបានគូសបញ្ជាក់ថាមីស៊ីលនិងដ្រូនទាំងអស់នេះត្រូវបានស្ទាក់ចាប់បាននៅទូទាំងរដ្ឋធានីគូបញ្ជាក់ថាគណៈប្រតិភូអាហ្វ្រិកក្នុងនោះរួមទាំងមេដឹកនាំនៃប្រទេសអាហ្វ្រិកខាងត្បូងសេណេហ្គាល់កូម៉ូរ៉ូសាំប៊ីនិងអេស៊ីបត្រូវបានគេរំពឹងថានឹងជួបជាមួយប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេលែនស្គីនៅថ្ងៃសុក្រនេះហើយបន្តមកបន្តដំណើរទៅទីក្រុងសេនត៍ពីតធើសបឺកដើម្បីពិភាក្សាជាមួយប្រធានាធិបតីលោកវ្លាឌីមៀពូទីននៅថ្ងៃសៅរ៍សប្តាហ៍នេះ